Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ติปาวินิอัตถปริสัพพะกะลิยาเอสักกะวะตาสาวกสังฆโอเจวัมมัสสังปันนามาสัมมายังนามาสัมมานารัตนัตเตยังยังปัญญาวิสัตตังวิปุลังอลังสังตัสสานุภิเวนะอาตันตะรายาหลับวันเดินกับไปรองกลางสมัยสุดท้ายใจยืนชวนประกอบเรื่องเกี่ยวกับการระดับยุทธศาสตร์องค์ประกอบตรงกลางประจักษ์การเชื่อมกับเรื่องการบนประภาการสมาธิระดับบนโลกนักไปนักศึกษาตาประมาตรองกลางเงินทุนกับไปนี้การประกอบเรื่องจักรจักรไปตรงกลางเทวดาและเทวดาจักรเทวดาบอกผู้เทวดาในการการประกอบเป้าประมาทโครงการจักรอาเด็กไทยตรงกลางประกอบไตรกับไปเมินเบื้องกลางประกอบบางครั้งคนประกอบกลางสีประกาศสีสมมาตรต้องนั้นอะไรจะต้องคนใจเชื่อพระรัตนตรัยเป็นข้อประกอบเทวดาอะไรเรื่องว่าเทวดาไปสักเทวดาไปอบรมเทวดาไปเทวดาไปข้าพเจ้าตรัสจะได้เป็นเอาเพียงยาสัตว์เทวดาจะสมัยสัตว์พ่อจะโตมาเป็นจุนเชียงปรับไว้เป็นประมาณวันเสียเป็นจุนขัดปรับให้เป็นการเรื่องเกี่ยวกับการควบคุมการโดยเขาสัตว์เรื่องอะไรสมมาตรการเพื่อการเกี่ยวกับการจัดการไปประโยชน์กับเราเรียนไปตามการเกี่ยวกับการเป็นการเป็นไปไปไปถูกไปคนไปรับยศาดาเป็นละไปเชิญขับร้านยืนเรียบยาเอาละจัดการเรื่องคือการอัดเมืองแบบเตะก็เอาการจัดที่ทำไมดูทั้งหมดก็เอาการจัดโดยสุดใจใจอ่ะเลยจะตุ้นสุดจ้าสุดจ้าจ้าตาตาสำหรับใช้บ้านในจังหวัดอุตรดิตถ์ที่เรียกว่าเป็นตาตะลีตะตะลีความจำเป็นจะตาออกมาตาได้ตาเกิดยาตะการโรคของรถที่เรียนให้ใช้ตะการบุตรใช้สุขภาพเรียนเรียนการจนเหยียดใจตาพรำจีสันตานจีโดนจีตารวมเราใจนาเราจางใจทานสมจุนแม่เผาสมตาตาแบงเกริยังแม่กายเยืนเวียนเปเพียคือพระวันตุเตยตังกตังสุอิตังตันตยงสัพเพโลกัมเหเยสัตตาจีวันตาหาระเอกตกามนุญญังโภจนังสัพเพละพันตุมังมาเจตสาสมาสัมพุทธะสัพพะตาอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิปุตตยัมปะปะทังสรณังกัจฉามิสังฆังสรณังกัจฉามิปุตตยัมปิสังฆังสรณังกัจฉามิสัพพยัมปะปะทังสรณังกัจฉามิสัพพยัมปิธัมมังสรณัง
เรียเตียเนียวราบมะนิสภาปะตังสมาธิเยในอัตตเนียเตียเนียเวรมณีสัทธาปัจจังสมาธิเยตัทธาปมาเตนะนัสตาลังสมาระหะตะตังอาหันเตเลนะสัจตังทุตาทุตาทุสุขิยังโคธัมมะตุตังนัมมะเมียเมตตะตะตะเมียเมตตะตุตะตุเลตะเมียปะนะตะเมียนะปะนะตะเมียปะตุเลตะเมียปังตะตะเมียนะตะตะตะเมียปังตะปะนะตะเมียปังตะระมะนะตะเมียนะตะตะระตะเมียนิจัสนะปะริยตะเมียเพียเฮตะตะตะเมียมัสสัมมาตานาเกียปัจจิยาสังขาราปัจจิยาปัจเจยังวัตยังตายาปัตวานิเสสนิทาโตอเปตวายเยนาเดราตังวัตโลกาลังมังเตยจวายสุขปรีสมาเกณวันเตหังปัสสตังสังเวนวันเตหังธรรมัญจตุวิทังวรังธรรมเมโยสุสาธรรมโมธรรมตุตังนัตตังอุตตมังเกณวันเตหังสังขัญจตุวิโทตนังสังเทโยกริตาโตตาสังโฆธรรมตุตังนัตตังเยสัตตาจีวันตาอาระเอตุตามนุญญังโภชนังสัพเพละพันตุมามะเจกัสสาเตสมอนุโมทนีมาชมตลาดตู้ในที่แล้วก็มีตัวตัดสรุปจากความลาอ้อมมือเราจะตามมาตามตัวไปดูนะตามตามตัวตามนิสัมปันตาสังโฆนังสักกะวะอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตุสังตุสังอะนาตตังอะนาตตังตุสังตุสังตุตัมมังสังราเตกายกรรมังมโนกรรมังวิจัยกรรมังมีตุสังมีตุสังสัพพตุสังสัมมาวิหังโอภะโมทนีโอภะโมทนีจักมีรังจักวาลังเรียกสันโตเรียกสันโตเรียกสันโตโอภะโมทนี
trongព្រះសង្ឃប្រសាសើរត្រង់ជាបុណ្យព្រះពុទ្ធលកតមហាប្រសើរបំផុតខ្ញុំសូមលំអរកាយវាចាចិត្តដោយកាយចាអរហតោសម្មាសម្ពុទ្ធសនមោតាសតកវៈតោអរហតោសម្មាសម្ពុទ្ធសាអរហន្តប្រសាទ្រង់ត្រាស់ដឹងនៅយាយគាត់ចំពោះហើយប្រតិចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គហើយពុទ្ធកវិយតិតាំងអរហាតិគុណសម្យុត្តតាំងបុត្រខាងសេរសានវិនិតាំងចពុទ្ធខាងអិមេហេសការេហេអភិកោចយានិតិតាកោវិញ្ញូហេតតាំងស្វាខាតាតិគុណសម្យុត្តតាំងធម្មសេរសានវិនិតាំងចធម្មយតិតាំងចាត់តារិបរិសយុគានិអាចបរិសបំយលាអេសភគវតោសាវកសង្ឃោហារុណៃយាបារុណៃយាតាយសង្ឃានិមេហេសកាអេហេអភិកោយយានិឧជាវមចានកណ្ណមសម័យយ៉ាងហមសមាគុំទូលាយសូមអត់សំចាត់បងអបណាងពុទ្ធទាំងឡាយឲ្យជាចិញ្ចានមេវតោសង្ឃមធមេបន្ទេវន្ទាមិសង្ខាងសត្វមេវតោសង្ឃមធមេទេសត្តាដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកក៏ចូលឲ្យវិញ្ញាទៅកុំបីមានកាសឡាយសម្រាប់តានអាយៈអេសារៈនេនសហបញ្ចសីលាវិយកាមៈតាតិយាមពេមយ៉ាងអន្តេវិសម្រាប់តានអាយៈអេសារៈនេនសហបញ្ចសីលាវិយកាសមាធិយាមិរាមេរយៈមជ្ជសមាសដ្ឋានាវេរមណិសក្ខាបតំសមាធិយាកលន
กสัมปะเตสเลนะนรุตยันติตัสมาสิลังวิสาเดเวสุปาสุปาจะอาหุปะเพียงบารมีจัตไลมาคังเลเนกำลังเกตาเนนาพระตระกันตาตาเนกมนาพระตัสสะปาสมณะเตตัมพระบรมตาพระเมตตายาทิสัตไลพร้อมแจ่มพระทอจิตเจบาวาพระสาเตไกรพระไม่เมื่อควรควรกรรมการเนในเราไปจนใส่เตไตระลังพร้อมแจ่มพระสังพระสาสกรมเจียบพระปนและกัตนาพระสาบัมพันยมสมลมันกายเยใจจันตาตาเจ็บยมนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะปะฏิปันโนภะคะวะโตสาวกสังโฆจะปฏิปันโนภะคะวะโตสาวกสังโฆเยยะปฏิปันโนภะคะวะโตสาวกสังโฆสัมมายิปฏิปันโนภะคะวะโตสาวกสังโฆยติจังจัตตาริปุริสยุเกนิอันตปุริสปุริสันลุกปังกัญญาลิมุระพุทธรูปตั้งองค์เป็นมนต์นี้ได้ทันนักรมตีนันเนียนุเตืองอโดยได้จะได้เยี่ยมมันสมตอนเปรียอะไรจะไม่ไตรสมปันใจจอปันสมโดยจันปรารถนาอะไรจะสหสกายไปจะตัตสหสานินาเบียไม่เสรสายอาหารสามปอดได้ไปจะไปญาสายจะตัตเวตัตสหสกายแทงสัตระกาวตาเรกันตายราตราเบกันตวันนาเกวลกาปัญจตวันนางอภิยสัตไวยเยตเปกเวียเตตปสังเวียปสังตบาปะเปกวันตังอภิเวียเตตวะเอกมอนตังอัฏฐสะเอกมอนตังติตาโกสะเทวตาเปกวันตังเยตายะจะพิยสันตตะเอตังวะเดวรวจนะสัตเมกะสเมกะสัพเพสัจจกวัลลสุยะคาเตเวียจะพระมโนยังอมเหตังปัญญังสัพพสัพพะติสัตกังสัพเพตังอนุโมตตวะสเมกิยสะสเนรตาปมาตระตาอัตตวะเรนะสวิเศษสตาสาสนาโลกังลังกาลาลายเจียตัญญามะพระมณิเวสนายังอปเนธาเปสัสสะปะปะปะวินาสนายังสัตตะสัพพโตเกมัจจันตาสังขยานเรเอวเมตตโนเปตาเมฆโลตามเมนาเมตาเลเทียนตาปัตตายตตาจะเปสัตสปารมยาตสปปารมยาตสปารมาตปารมยาไปจะมหาปริจังเตเตสาจริยาไปจะมาเกวิยเพียวสันตังเกียรตังสาริยังปุเรโรเตมโนจตเพกสัมปุงาตวิธามยังกปมอนตระเทียไปสปารกันตัมเพียนาเมเพียมสัยละเจสเนนสัมปันโนกัมเมสุเนเมเตเนเจตุกะเปสยาบนเรไตเตละโมเมกะบพเทียนังอปานานาเสนาตนะจะโตอภิปกะโลเยตาตัพลองแกโกปเยเตไตเดริยตะปาอันเตไสการเมกาธรรมเตไสกมานุตสัพยตาสมาโลเกเตสายุรตังโยโภสายุรตังโภสายะมังเวหังตันโยกาตัมเมปินามุวิกตามุขันตังเกรเมกลังลินังเอรสเสนะเมรังวิญญาจเยสุจยเมกลายปราติจปาลังเกสเสปะเตเตเกสัพพะเทียนังจะเสมะโตปะโลยุยังตาปะดิยโมเลสัจจานังอันเทวะโตเอวังไควิโยอิจัตตุลังกลายปรา
นิโรธสลายตนะนิโรธสลายตนะนิโรธเพสนิโรธเพสนิโรธนิโรธเจตนิโรธเจตนิโรธเจริญมรณะสัพพะรตาวะตากตามะสตายาสาลาสัพพะวมัตตาสเกวลาสตาแก่ขันธ์เจนะปะเจนะปะจิยาเบโมเบปะจิยาเจตเจตาจิยาเจริญมรณะสัพพะรตาวะตากตามะสตายาสาสัพพะวมัตตาสเกวลาสตาแก่ขันธ์สัพพะเจโยหันสัญญินาอัตตะเยกัสสัตตาสัญญินาคัตตังปัญญพลังไมหังสัพเพเทียติภวันตุเตเยตังกตังสวิวันตาหาระเหตุกามนุญญังพุญญนังสัพเพระพันตุนัมเจตสาเอโตอนุโมทนีLang bay down. Đã cho anh con bay down.
ប
ទីតីអំពីការប្ររពតាំងបទនមស្ការនិងអាយាចនៈគាថាដល់សង្ខេបបែបខ្លីនេះទៅក៏អាត្មាភាពបានឱកាសដើម្បីនឹងអារតនានៅព្រះសទ្ធម្មវិសេសទេសនាមកសម្ដែងដើម្បីបានជាធម្មទានសម្រាប់ចែកជូនអស់លោកពុទ្ធបរិស័ទបានជាទីសម្ដាប់ដើម្បីស្ដាប់យកនៅផលលាអានិសង្សទៅតាមនិស័យជ្រះថ្លារៀងខ្លួនហើយចឹងនៅក្នុងវេលារសៀលនេះជារសៀលថ្ងៃសៅរ៍5កើតខែអាសាឍឆ្នាំកុលឯកស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃសៅរ៍ទី6ខែកក្កដាឆ្នាំ2019ចឹងវេលាឱកាសនេះជាវេលាឱកាសមួយដែលកូនចៅប្រុសស្រីទាំងអស់ជាអ្នកមាននៅប្រាសាទសទ្ធាជ្រះថ្លាបានប្រពធ្វើនៅពិធីបុណ្យពុទ្ធាភិសេកសមញ្ញាភិសេកគម្រប់ខួប100ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធរបស់លោកយាយឧបាសិកាជុំបោក៏ដូចជាឧទ្ទិសកុសលជូនចំពោះលោកតាឧបាសកឡៅបុនលោកយាយឧបាសិកាសូលៀននិងលោកឧបាសិកាសូលុនក៏ដូចជាឧទ្ទិសកុសលជូនចំពោះញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខដែលក្នុងនោះមានអ្នកផ្ដើមបុណ្យទី1លោកស្រីជុំភឿននិងលោកមីណែនព្រមទាំងកូនចៅទី2លោកឡៅម៉ៅនិងអ្នកស្រីពេជ្រពៅព្រមទាំងកូនចៅទី3អ្នកស្រីឡៅសារ៉ាន់និងលោកស្វាយបោព្រមទាំងកូនចៅទី4អ្នកស្រីឡៅសារឿននិងលោកសួននាងព្រមទាំងកូនចៅទី5អ្នកស្រីឡៅសារិននិងលោកងិនកនព្រមទាំងកូនចៅទី6លោកសោសុជាតិនិងអ្នកស្រីម៉ែនសុខុនព្រមទាំងកូនចៅទី7អ្នកស្រីឡាវយ៉ាព្រមទាំងលោកសួនរីព្រមទាំងកូនចៅទី8លោកឡៅសារ៉ាត់និងភរិយាព្រមទាំងកូនចៅចឹងគឺកិច្ចការកម្មវិធីបុណ្យហ្នឹងគឺមានហោហែមានសែនក្រុងពលីមាននិមន្តព្រះសង្ឃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តស្វាត់ជើនៅពធពុទ្ធាពិសេសក៏ដូចជាស្រែកជ័យខុសចាញ់មាននឹងស្ដាប់គ្រប់ហើយហើយចឹងបន្តមកក៏ដល់កម្មវិធីដែលត្រូវសម្ដែងពធទេសនាហើយពេលវេលាហ្នឹងគឺម៉ោង 5:11 នាទីហើយភ្ញៀវហ្នឹងក៏អញ្ជើញមកបដាដែរកូនហើយចឹងការចូលរួមសម្ដែងពធទេសនាវាមិនច្រើនប្រមាណទេប៉ុន្តែតែភ្ញៀវមកបដាដែរអញ្ចឹងការសម្ដែងពធទេសនាហ្នឹងពេលនេះគឺកំដរទាំងបរិស័ទនៅក្នុងរូងដាប់ពធនឹងផងក៏ដូចជាកំដរពុទ្ធបរិស័ទដែលគាត់កំពុងតែពិសាភោជនាអាហារនឹងផងព្រោះអញ្ចឹងដូចជាញាតិញោមពុទ្ធបរិស័ទបានដឹងបានជ្រាបហើយនៅពិធីបុណ្យពុទ្ធាពិសេសសមញ្ញាពិសេសគម្រប់ខួបជាដើមនេះចឹងពាក្យថាពុទ្ធាពិសេសហ្នឹងគឺមានន័យថាយើងធ្វើពិធីអភិសេកចំពោះព្រះសម្មាសម្ពុទ្ធឬក៏ថាយើងធ្វើនៅពិធីពុទ្ធាពិសេសចំពោះព្រះពុទ្ធរូបចំពោះព្រះបទចំពោះព្រះពុទ្ធរូបដែលគេឆ្លាក់អំពីឈើអំពីថ្មឲ្យជាដើមនេះដើម្បីបំពេញឫទ្ធិបារមីព្រះអង្គថែមទៅទៀតក៏ដូចជាដើម្បីញ៉ាំងចិត្តនឹងឲ្យជ្រះថ្លាកាន់តែខ្លាំងឡើងតទៅពេលពិធីសមញ្ញាពិសេសហ្នឹងគឺមានន័យថាពិធីសមញ្ញាពិសេសធម្មតាដូចជាការធ្វើបុណ្យដែលជូនមេត្តាបិតាពេលគាត់នៅមានជីវិតរស់នៅដូចជាបុណ្យបច្ច័យ4បុណ្យចម្រើនបច្ចុប្បន្នកតញ្ញូជាដើមនេះអាហ្នឹងក៏លោកឲ្យឈ្មោះថាជាសមញ្ញាពិសេសដែរមានន័យថាយើងធ្វើនៅពិធីសមញ្ញាពិសេសចំពោះមេត្តាបិតាពេលដែលគាត់មានជីវិតរស់នៅហើយដោយក្នុងវេលាគ្រាឱកាសនេះកូនចៅប្រុសស្រីរបស់លោកយាយឧបាសិកាជុំបោទាំងឯងក៏បានធ្វើនៅពិធីសមញ្ញាពិសេសនៅវត្ថុធាតុរបស់លោកឪពុកអ្នកម្ដាយដែលគាត់បានស្លាប់បាត់បង់ជីវិតទៅគម្រប់100ថ្ងៃក៏ដូចជា
យូរឆ្នាំណាស់ទៅហើយបងហើយចឹងការដែលយើងបានធ្វើបុណ្យកុសលនេះគឺប្រយោជន៍ទី1នេះគឺប្រយោជន៍ដើម្បីបានបុណ្យកុសលនឹងឯងឧទ្ទិសកុសលចំពោះបុព្វការីជនដែលមានមេត្តាបិតាដែលគាត់ស្លាប់បាត់បង់ជីវិតទៅនឹងឯងហើយប្រយោជន៍មួយទៀតនោះគឺបានប្រយោជន៍បុណ្យកុសលសម្រាប់ខ្លួនឯងបានជាទីពឹងក៏ដូចជាបាននៅលំអមានន័យថាពេលដែលយើងធ្វើបុណ្យរំលឹកគុណមេត្តាបិតាអញ្ចឹងទៅញាតិជិតខាងហ្នឹងក៏គេបានដឹងឮគេបានចូលរួមត្រេកអរអនុមោទនានៅបុណ្យកុសលដែលយើងជាម្ចាស់ដើមបុណ្យធ្វើអញ្ចឹងទៅអាហ្នឹងគេក៏បាននៅចំណែកបុណ្យកុសលបានទាំងការស្ដាប់ពធទេសនាបានជាធម្មទានទៅទៀតអញ្ចឹងការធ្វើនៅពិធីពុទ្ធាពិសេសសមញ្ញាពិសេសហ្នឹងគឺមានន័យថាយើងធ្វើទីមួយធ្វើចំពោះព្រះពុទ្ធណាអភិសេកចំពោះព្រះសម្មាសម្ពុទ្ធអធិធិតឬក៏ថានៅមេត្តាបិតាជាដើមនោះគឺនិយាយទៅថាយើងធ្វើនៅពិធីពុទ្ធាពិសេសនិងសមញ្ញាពិសេសនឹងឯងហើយអាត្មាមិនបាច់រៀបរាប់អីវែងឆ្ងាយទេពីព្រោះថាពិធីពុទ្ធាពិសេសសមញ្ញាពិសេសនេះញាតិញោមពុទ្ធបរិស័ទនឹងធ្វើសឹងតែគ្រប់គេអដ្ឋានទៅហើយបើនិយាយពីការស្ដាប់ពធទេសនាហ្នឹងក៏ស្ដាប់ពធមកថានឹងច្រើនអង្គទៅហើយដែរប៉ុណ្ណាអញ្ចឹងអាត្មាគ្រាន់តែបញ្ជាក់សង្ខេបខាងដើមប៉ុណ្ណេះហើយចង់លើកឡើងនៅពធមួយកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងពធមួយថាជាធម៌រក្សានៅលោកដែលឲ្យឈ្មោះថាលោកកបាលធម៌លោកកបាលធម៌ហ្នឹងគឺមានន័យថាធម៌រក្សានៅលោកចឹងធម្មតាញាតិញោមពុទ្ធបរិស័ទដែលយើងជាកូនចៅប្រុសស្រីរស់នៅក្នុងក្រុមគ្រួសារមានមេត្តាបិតាជាអ្នកថែរក្សាតើដល់ពេលយើងរស់នៅក្នុងភូមិក្នុងឃុំអញ្ចឹងទៅមានមេភូមិមេឃុំជាអ្នកគ្រប់គ្រងថែរក្សាតើដល់ពេលប្រទេសជាតិអញ្ចឹងទៅមានប្រមុខរដ្ឋមានព្រះមហាក្សត្រមានរដ្ឋមន្ត្រីអញ្ចឹងទៅជាអ្នកគ្រប់គ្រងថែរក្សាប៉ុន្តែដល់ពេលក្នុងពធរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាលោកកបាលធម៌លោកកបាលធម៌នោះមានន័យថាធម៌ដែលរក្សានៅលោកទាំងមូលបងលោកទាំងមូលមានន័យថាទាំងប្រទេសកម្ពុជាក៏ដូចជាប្រទេសដទៃទៀតឲ្យតែស្ថិតនៅក្នុងពិភពលោកនឹងឯងអានេះឈ្មោះថាលោកកបដគឺលោកកបាលធម៌អញ្ចឹងក្នុងពធនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាធម៌ដែលថែរក្សានៅលោកនឹងឯងមានពីរយ៉ាងបងពីរយ៉ាងហ្នឹងគឺទី1ហិរិសេចក្តីខ្មាស់បាបទី2អតបៈសេចក្តីខ្លាចបាបអញ្ចឹងចំណុចទាំងពីរនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាធម៌រក្សានៅលោកអញ្ចឹងលោកទាំងមូលនឹងឯងបានសុខសន្តិភាពនឹងបានក៏ដោយសារតែមានធម៌ទាំងឡាយពីរនឹងដែរសេចក្តីនេះមានរឿងដំណាលជាច្រើននៅក្នុងសភៅផ្សេងគ្នាសភៅខ្លះទៅគេនិយាយអំពីការដែលពុទ្ធសាសនាហូរចូលមកកាន់ប្រទេសកម្ពុជាអញ្ចឹងទៅមានភិក្ខុពីរអង្គទៅក្នុងទឹកមានអរិយទឹកគេចាប់មនុស្សទៅទៀតដល់ពេលគេឃើញប្រសងពីរអង្គនិមន្តតាមទឹកអញ្ចឹងទៅឃើញប្រកេះអត់សក់ផងគេស្មានថាអរិយទឹកគេនាំនេះពាត់ចាប់លោកដល់ពេលអញ្ចឹងទៅលោកនឹងចេះរត់ចេះអីហ្នឹងទៅបង្ហាញប្រាប់ថាលោកមិនមែនជាអរិយទឹកទេលោកគឺជាប្រសងហើយបានចាប់អរិយទឹកហ្នឹងឲ្យបង្ហាញខ្លួនអញ្ចឹងទៅហើយបានលោកសូត្រធម៌ហិរិអតបៈនឹងឯងដល់ពេលកន្លែងខ្លះទៀតគេនិយាយអំពីការដែលព្រះបរមពុទ្ធិស័ក្តិកើតជាកូនព្រះដល់ពេលស្រែកទឹកអញ្ចឹងទៅក៏ទៅយកទៅរកទឹកមកផឹកដល់ពេលអញ្ចឹងទៅចំកន្លែងអរិយទឹកគេនៅចឹងទៅគេសួរក្មេងហ្នឹងថាតើចេះធម៌រក្សាលោកដែរឬទេតែក្មេងហ្នឹងអត់ចេះទេដល់ពេលអត់ចេះអញ្ចឹងទៅអរិយទឹកគេចាប់ទុកដល់ពេលប្អូនទី2នោះអញ្ចឹងដែរបើរកប្អូនទី1ចឹងរកមិនឃើញទៅឃើញទឹកហ្នឹងរកទៅផឹកអរិយទឹកហ្នឹងសួរចុះសួរឡើងអត់ចេះចាប់ទុកទៀតទៅដល់ពេលដល់ព្រះបរមពុទ្ធិស័ក្តិនឹងឯងដើរទៅអញ្ចឹងទៅរកប្អូនទៅដាក់ខ្លួនពីរនាក់ហ្នឹង
តែពេលរកអូនដែលបានខ្លួនពីអ្នកនឹងចឹងទៅបានអរិយសត្វនេះគេសួរថាប្អូនគេប្រាប់តែប្អូនរបស់ព្រះបរមពុទ្ធសាសនាគេចាប់បានហើយប៉ុន្តែបើសិនជាព្រះបរមពុទ្ធសាសនានឹងឯងចេះតែធម៌រសាលោកអានឹងគឺប្រគល់ប្អូននឹងឲ្យវិញពេលនេះបានព្រះបរមពុទ្ធសាសនាប្រាប់ថាខ្លួននេះចេះតែធម៌រសាលោកហើយពេលនេះបានសូត្រនៅធម៌នឹងថាហិរិអបតសត្វប្រសាបាណាសត្វធម៌សមាតាសន្តោសត្វពរសាលោកេតេធម៌មេតវិជ្ជេហើយចឹងមានន័យថាធម៌ហិរិនិងអបតនឹងឯងគឺធម៌ដែលថែរក្សានៅលោកហើយមិនបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាហិរិអបតនឹងគឺជាធម៌រក្សានៅលោកដោយសារតែធម្មតាមនុស្សយើងកាលណាបើខ្លាចទៅអំពើបាបខ្មាស់នៅអំពើបាបអានឹងអត់ហ៊ានធ្វើទេនោះហ្នឹងហើយវិញហ្នឹងគឺបែងចែកជា4យ៉ាងទី1គឺជាតែងបញ្ចវេខត្វាពិចារណាឃើញនៅជាតិមានន័យថាហិរិចំណុចទី1សម្ដែងថាពិចារណាឃើញនៅជាតិអញ្ចឹងមានន័យថាជាតិជាមនុស្សនឹងឯងគឺជាជាតិដល់10ជាតិដល់10ខុសអំពីសត្វអញ្ចឹងធម្មតាសត្វនិងមនុស្សវាខុសគ្នាមួយចំណុចផងមួយចំណុចមានន័យថាមនុស្សយើងមាននៅការស្រឡាញ់ជីវិតមាននៅការមសញ្ញាមាននៅអាហារសញ្ញាជាដើមហើយសត្វហ្នឹងក៏មានធម៌3នឹងដែរប៉ុន្តែមនុស្សនឹងឯងខុសអំពីសត្វត្រង់ដែលថាមនុស្សនឹងឯងមាននៅធម៌មសញ្ញាមានន័យថាមនុស្សនឹងឯងប្រសើរជាងសត្វត្រង់ថាមនុស្សនឹងឯងជាអ្នកមានធម៌អ្នកមានធម៌នឹងមានន័យថាដឹងតួនាទីជាកូនដឹងតួនាទីជាម្ដាយតែចេះគោរពចេះទុំក៏បើកើតកូនមកហើយចេះចិញ្ចឹមបីបាច់ថែរក្សាអញ្ចឹងទៅតែម្ដាយឪពុកបង្កើតកូនមកហើយតែចិញ្ចឹមបីបាច់ថែរក្សាកូនអញ្ចឹងទៅកូននឹងដឹងថាមេដាជាអ្នកមានគុណតបស្នងទៅវិញអញ្ចឹងទៅអានឹងឈ្មោះថាយើងនឹងឯងស្រឡាញ់ជាតិជាមនុស្សតើដល់ពេលចំណុចទី2គឺវយ៉ាងបច្ចវេខត្វាមានន័យថាពិចារណាឃើញនៅវ័យពិចារណាឃើញនៅវ័យនោះមានន័យថាពិចារណាឃើញនៅខ្លួនឯងនឹងឯងជាវ័យកណ្ដាលឬក៏ថាជាវ័យចាស់ធម្មតាមនុស្សយើងដោយលោកយាយលោកតាបញ្ជន60ទៅហើយណាបើសិនជាយមឯងទៅកាន់កវ៉ាខ្វាក្តាមណាតែកាន់ចប់ជីកកែបទៅទៅវាអត់តំណងដោយសារថាវ័យចេះវ័យ60វ័យ70នេះគេហៅថាវ័យចូលវត្តណាញោមអញ្ចឹងទៅបើកាលណាយើងទៅប្រព្រឹត្តអំពើអាក្រក់ណាទៅពុនសំណាញ់ទៅបងត្រីអញ្ចឹងទៅរកក្តាមទៅធ្វើនៅអំពើបាបកម្មផ្សេងសម្រាប់សត្វអីជាដើមនេះវាអត់ល្អណាតើដល់ពេលយើងពិចារណាចឹងហើយថាយើងនឹងឯងជាអ្នកមានវ័យចម្រុងចម្រើនហើយជាវ័យប្រតិចាណាជាវ័យដែលគួរតែដល់អាក្មេងៗនេះជាអ្នកគោរពបូជាបដិបត្តិចឹងទៅអញ្ចឹងមានការខ្មាស់នៅវ័យនឹងអញ្ចឹងព្រោះណាចឹងទៅយើងអត់ធ្វើអំពើអាក្រក់តើដល់ពេលចំណុចទី3ហ្នឹងគឺសូរកាវាំងបច្ចវេខត្វាមានន័យថាពិចារណាឃើញនៅសេចក្តីឃ្លាវខ្លាំងពិចារណាឃើញនៅសេចក្តីឃ្លាវខ្លាំងនោះមានន័យថាខ្លួនឯងនឹងឯងគឺជាអ្នកមានគុណធម៌ជាអ្នកមានយុះសាសជាអ្នកមានឋានៈឧត្តមចឹងទៅដែលឧទាហរណ៍ដូចជាមន្ត្រីរាជការអញ្ចឹងទៅគាត់ពិចារណាថាគាត់នឹងឯងមានឋានៈជាមន្ត្រីរាជការជាអ្នកធំដុំណាតណាមកណាអញ្ចឹងទៅមានបជាពុទ្ធបរិស័ទគេគោរពគេអនុតូនអញ្ចឹងទៅបើសិនជាគាត់ជាមនុស្សចេះទៅហើយជាអ្នកមាននៅបណ្ដាស័ក្តិពងពោះទៅហើយប៉ុន្តែទៅប្រព្រឹត្តទៅអំពើបង្កប់បីណាមួយទៅវាមិនទំនងអាហ្នឹងក៏ឲ្យឈ្មោះថាជាអ្នកខ្មាស់នៅអំពើបាបមួយដែរតើដល់ពេលចំណុចទី4ហ្នឹងគឺពហុសច្ចੰបច្ចវេខត្វាមិនន័យថាពិចារណាឃើញខ្លួនឯងនឹងឯងជាពហុសោតអញ្ចឹងពាក្យថាពហុសោតហ្នឹងមានន័យថាអ្នកមានចំណេះចេះដឹងណាដូចជាលោកអ៊ំម្ចាស់របស់អាចារ្យជាដើមនេះគឺគាត់ជាពហុសោតជាអ្នកចេះដឹងនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធ
ជាអ្នកដឹកនាំពុទ្ធបរិស័ទឲ្យធ្វើនៅអំពើល្អចឹងធម្មតាដឹកនាំគេមួយតើតែខ្លួនឯងនឹងធ្វើឲ្យល្អសិនណាបើថាដឹកនាំទៅធ្វើបុណ្យបើខ្លួនឯងអត់ធ្វើអាហ្នឹងក៏អត់កើតដែរចឹងទៅដល់ពេលគាត់ពិចារណាឃើញនៅខ្លួនឯងនឹងជាពហុសោតជាអ្នកចេះដឹងអញ្ចឹងទៅអាហ្នឹងហើយគាត់អត់ធ្វើនៅអំពើបាបទេដោយសារគាត់នឹងឯងខ្មាស់នៅអំពើបាបនឹងឯងចឹងពាក្យថាហិរិនេះគឺប្រែថាសេចក្តីខ្មាស់នៅអំពើបាបចឹងធម្មតាកាលណាបើយើងខ្មាស់នៅអំពើបាបអាហ្នឹងយើងអត់ហ៊ានធ្វើអំពើបាបទេដោយសារថាអំពើបាបហ្នឹងវាអាក្រក់ពោពាក្យថាបាបហ្នឹងគឺប្រែមកថាអាក្រក់ចឹងហិរិហ្នឹងបើយើងបែងចែកទៅមាន4យ៉ាងហ្នឹងឯងទី1គឺជាតិតាំងបច្ចវេកថ្វាពិចារណាឃើញនឹងជាតិទី2វាយ៉ាងបច្ចវេកថ្វាពិចារណាឃើញនឹងវ័យទី3សូរៈការវាំងបច្ចវេកថ្វាពិចារណាឃើញនៅសេចក្តីឃ្លាវខ្លាទី4ពហុសច្ចੰបច្ចវេកថ្វាពិចារណាឃើញខ្លួនឯងនឹងឯងជាពហុសោតនឹងពាក្យថាហិរិបងតដល់ពេលមួយទៀតអតបៈហ្នឹងមានន័យថាខ្លាចទៅអំពើបាបបងខ្លាចទៅអំពើបាបហើយអតបៈហ្នឹងឯងចែកចេញជា4យ៉ាងទៅទៀតចឹងធម្មតាមនុស្សយើងចំណុចទី1គឺខ្មាស់អំពើបាបមិនហ៊ានធ្វើនៅអំពើបាបចំណុចទី2អតបៈនេះមានន័យថាខ្លាចទៅអំពើបាបបងអាហ្នឹងចែកជា4យ៉ាងដែរទី1ហ្នឹងគឺប្រវិតៈភយៈភ័យអំពីការតេះទៀលនៃបុគ្គលដទៃចំពោះខ្លួនឯងប្រព្រឹត្តអំពើអាក្រក់ប្រមាណប្រមូលតការមហាកសលដែលកើតអំពីធម្មជាតិអមិសត្យវេលាអាការនេះក៏ដូចជាវេលាព្រឹកស្អែកអតិកសលជំពូវិញ្ញាណខណ្ឌរបស់នយោបាយសកាជុំបោក៏ដូចជាលោកតាបាសកឡើងពុននយោបាយសកាសូលលៀងនយោបាយសកាសូលលុនបានធ្វើការកិរិយាកិច្ចលោកថាមុខជាយូរយានដែរថ្មីនេះប្តីសូមលោកអ្នកដែលមានគុណទាំងឡាយនោះមកទទួលថ្លៃអនុមោទនាដល់បុណ្យកុសលដែលកូនចៅប្រុសស្រីបានធ្វើបំពេញទៅឲ្យក្នុងវេលាឱកាសនេះបញ្ញាវិញទៀតសូមប្រម៉ែប្រមូលកងការមហាកុសលដែលកើតអំពីធម៌មកទៀតអមិសទាវេលាឱកាសនេះជួបជំនួយញាតិញោមពុទ្ធបរិស័ទប្រុសស្រីចេះឃើញទាំងអស់ដែលបានស្ដាប់ពធទេសនាក្នុងទីនេះសូមអសន្តប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រកបទៅនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុបានណាក់សក្តិបរិយព្រមទាំងសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះពៀនបើសិនជាញាតិញោមទាំងអស់គ្នាមានសេចក្តីប្រាថ្នាពុទ្ធពរណាសម្បត្តិណាក៏សូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាកុំបីប្រាថ្នាទៅជាប្រការដតីឡើយសូមអនុមោទនាអាយ៉ាងធម្មទេសនារិពធម៌ទេសនាអាត្មាភាពបានសម្ដែងទៅឲ្យមានប្រមាណប៉ុណ្ណេះក៏សូមនមស្ការចាប់ដោយសង្ខេបតែប៉ុណ្ណឹងឯងអេវ៉ាន់
កាងថ្លៃមកពងនៅមាកំរងពីឋានលេងណាព្រះពុទ្ធសន្ធោតនេក្របានចិនស្រីពីទីរាល់អង្គព្រមទាំងព្រះសង្ឃព្រះសៅសិលត្រង់ជាបុត្រព្រះគុណលកតណ្ហាប្រសើរបំផុតខ្ញុំសូមលំអរកាយវាសនាសូមកំចាត់បងសត្វក្រៅនាគង់សោគ្រប់ជាមានតួសម្មាសម្ពុទ្ធសនាមោតាសច្ចកវតោអរហង្គទុទុសង្ឃបកវិអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បាននៅសុខតោលោកវិទូអនុត្តរបរិស័ទសម្មាសារតិសត្តាទេវមនោសាការេអភិពុជយាមិវអតាបកវតាធម្មោសន្តន្តិកាអកាလိកាអេបតាសាវកសង្ឃអូយតិកាំចាតតារិអូរិសយុគានិអាអបរិស័តបងកេសភគវតោសាវកសង្ឃោអាហុណៃយោតាហុណៃយោទេនសង្វុតតាំងសង្ខាងសេរសានមេមិតាំងចសង្ខាងអិមេសត្ការេអភិពុជយាមេជាវមចន្តនមសម័យយ៉ាងនមសមាននរតនាតយ៉ាងយ៉ាងបញ្ញាវិស័តតាវិពលังអលតអង្គសាមុភាវេនហតន្តរាយាយាពេវិណាសន្តោអសេសតោដោយអានុភាពនៃកិរិយានមសត្តាថ្វាយបង្គំហើយសូមអនុមោទនាទាំងសុខពេយ៉ាងពេមយ៉ាងអន្តេវិសង្រខានខាយៈអេសារៈនេនសហបញ្ចសីលាវិជ្ជាមខានខាយៈអេសារៈនេនសហបញ្ចសីលាវិជ្ជាសមាសម្ពុទ្ធសនមោតសាភគវតារាតោសមាសម្ពុទ្ធសាភគវតាអរហតោសម្មាសម្ពុទ្ធសាពុទ្ធังសរណង្កច្ឆាមិពុទ្ធังសរណង្កច្ឆាមិសង្ឃังសរណង្កច្ឆាមិយមបែពុទ្ធังសរណង្កច្ឆាមិទុតិយមពេពុទ្ធังសរណង្កច្ឆាមិអមតេបាណតេបតាវរមនិកថាបតាសមាទិយាមិអាទេបតាវេរមនិសខាបតាសមាទិយាមិអតេទានិវរមនិសខាបតាសមាទិយាមិអតេទានិវេរមនិសខាបតាសមាទិយាបតាសមាទិយាមិឧសាវកេវរមនិ
ขาปัจจังสัมมาทิฏฐิยันตะเสนะโพกสัมปะเทเสนะทุกขาทุกพุทธโยคะลิตาเปสาวพุทโธธรรมตตานิจงใจเลียนเจมาประสายืนขนมประการเจมอริโบบานจับตัวประเพยืนขนมจับจองนิมนต์ประสังใจเพียเพื่อใครบรรยืนจมเลียบมาตะกรรมเพียบปีเป็นเมียจมจบสบายได้เปิดพร้อมๆปนวดเทียบอยู่นะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะริโกริยานนามัสสะการไว้บังคมในยมพระกรุณาจงเปลี่ยนตายพระสมิทพระกายพระปีจงพวกพระองค์อันเลี้ยงครูอาจารย์นาพระเราพระองค์อาอิตาตุตังจัตตะอนัตตานังตาตุโดนังสุตาตุตาสะนะยังพนเตอิเมจัตตะราตัสสะเยทิเทเนตราสังฆตะเตนะสาธุพันเตสัพพัญหะโตยุตตาตุตาตินังตุวันตานัญจาธัมมหาตัญจาสมทรงกรบาปพุทธมนันตังมาตราณายมาตตาสุขนังตินีให้ลำอานเวประเกณจำพัวประสังบาปประสังบาปไหลตรายควรนี้บาปไม่สุดในจำรานบาปไม่เชี่ยประยายบาปไม่สุดในซอกวระไม่บางคาต่อไปเตียนเอาตานมาตัวบันเทิงในยางนาโบสาวเตียงอนังสมติพงเลือเกวดาดาวเมียนจัดมีตามาพายุนเมืองสมเมียนจัดริเรียได้สับได้ก็ตัวเยอะตอนเจ้าบ้านลีเลิกบ้านจุนเลิกตรุกเปียดาวใบเสาพาเตียนเสาไอ้บานเราสักเชียตนเจ้าจังอังเปียบานโบเชียสูนตะวันปัจจยานันตระปัจจยาสมนันตระปัจจยาสัจเจตปัจจยาญปัญญาปัจจยานิสยาปัจจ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 ยาปรัญญาปัจจยาปัจจยาเอตัมมังกลมังกมังกปาลิพรามจริยังจาริสัจจาริจาสนานาเพียรสัจจาริยาใจขันนังกลมังนังสัจจาสลากธรรมนัยจัตตังยาสลกาปะสาขังเวจังแกมังพระบรมปัจจาเจตเจตปัจจาเจนลนัยสังกปริเทวตาพุทธมนาสุปายาโสปัตตมยธรรมโนปัจเจกวานิราชันตเตสังโฆ
กรรมันตา ตัสมาคาริยคาริยานัง นิยังสัมภรานิกังปัญญานิปรโลกัสมาวัตตานัง น้องในดาวพรามการมริยอเตระสาว อุปาบุญลงกาลกามเนมิรัสมะรมรมเกี่ยวกับแสงอาเกณฑ์สกายปรารถนากับพวกเราสัมราชาจะปัตตามาตเป็นเป็นมันสวายเกี่ยวกับวดาริมโลกรมัยมันบ้านเราเกี่ยวกับจิตและสบายวันนี้เกี่ยวกับปัจจุบันจุดนั้น ตาภพตาภพตาเตหังธรรมังจตุวิคังวรังธรรมเมโยตุสาธรรมโมธรรมตตังมะมังอัตตมังเตนะวันเตหังสังขังจตุวิโภตมังสังเทโยกะลิตาโตสาสังโฆมะมะตตังมะมะจุนโตเมตตาบิดาตัวจาสงเทาเพื่อพระบรมนูการโดยบรรณาริพาเตียนหนึ่งตุกเกียรติหนึ่งจึงตัดจำลองอ่อยการพัดตกจังบัดทีกองใจสักตันร้านโครุเยียกาคนเยียเตตาพรัมปีสันดานจีโดนจีตาพวกนูปไดนาลกจังอ่านพัดตงกัดตงนาเวียชามานาสาเปตะเสสักตังกตังไยหังสาเปเทียทีตะวันตะเตเยตังกตังสวิติกังอาระเหตุตามะลุญญังพุทธนังสาเประพังตุมะมะเจกสาเตโกมภาเยียภาสัมราโตอาลุโมกา